ស្របពេលដែលជំងឺ COVID-19 បានថមថយតែមិនទាន់បានបញ្ចប់នៅឡើយសកលលោកទាំងមូលក៏បាននឹងកំពុងជួបប្រទះនឹងបញ្ហាប្រឈមដ៏គួរឲ្យព្រួយបារម្ភជាច្រើនផ្សេងទៀតដែលអាចបន្តិចបង្អាក់សន្ទុះនៃការងើបឡើងវិញនៃសង្គមសេដ្ឋកិច្ចសកលជាក់ស្ដែងការកើនឡើងនៃថ្លៃប្រេងឥន្ធនៈបានបង្កឲ្យមានអតិផរណាខ្ពស់នៅគ្រប់ទីកន្លែងជាពិសេសសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលបានជំរុញឲ្យធនាគារកណ្ដាលត្រូវបង្ខំចិត្តដំឡើងអត្រាការប្រាក់ដើម្បីទប់ស្កាត់ការបន្តកើនឡើងនៃអតិផរណាដែលការនេះអាចតម្រូវឲ្យមានតម្រូវការសកលធ្លាក់ចុះជាងនេះទៅទៀតអតិផរណាខ្ពស់ក៏បាននឹងកំពុងដាក់សម្ពាធកាន់តែខ្លាំងឡើងមកលើជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាជនយើងផងដែរស្ថិតក្នុងកាលៈទេសៈដ៏លំបាកនិងពិបាកប៉ាន់ប្រមាណនេះយើងត្រូវការចាំបាច់នូវកិច្ចសហប្រតិបត្តិការនិងការចេះជួយគ្នាទៅវិញទៅមកជាងពេលណាណាទាំងអស់ក្នុងស្មារតីនេះខ្ញុំសូមលើកទឹកចិត្តឲ្យមានការចាត់ទុកសុខភាពរបស់ប្រជាជននិងសុខភាពសាធារណៈជាអាទិភាពខ្ពស់បំផុតប្រកាន់ភ្ជាប់ជានិច្ចនៅស្មារតីជួយគ្នាទៅវិញទៅមកនិងពង្រឹងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022នេះកម្ពុជាខិតខំពង្រឹងសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ានក៏ដូចជារវាងអាស៊ានសហភាពអឺរ៉ុបនិងរវាងអាស៊ានអេស្ប៉ាញផងដែរ